បាទយើងងាកមករំលឹកពីភាពខ្លាំងរបស់ Liamord មានមនុស្សមួយចំនួនគាត់អះអាងថា Liamord គឺគាត់ខ្លាំងដោយសារសេះប៉ុន្តែមានមនុស្សមួយចំនួនទៀតគឺគាត់អាចដែរគិតអញ្ចឹងគេគិតថា Liamord ទោះបីជាគ្មានសេះគាត់អាចវាយ enemy បានដែរក៏ប៉ុន្តែបើយើងនិយាយក្នុងនៃលេងសੌយទៅទោះបីជា Liamord គាត់ជីកទូគាត់អាចដេញវាយ enemy បានដែរហើយខ្លាំងទៀតអាចដែរនិយាយនេះគឺខ្ញុំបានដកស្រង់ចេញពីមតិបងប្អូនដែរគាត់អត់ធ្លាប់លេង Liamord សោះគាត់បានមកសិបប្រាប់ខ្ញុំណាហើយមិនត្រឹមតែប៉ុណ្ណោះខ្ញុំក៏បានសួរទៅកាន់បងប្អូនដែរគាត់ចូលចិត្តលេង Liam លើកយកមតិនឹងបានអាះអាងប្រាប់ខ្ញុំយ៉ាងច្បាស់ច្បាស់ថាបងអ่ะបើសិនជាលីអាម៉តបងអញលែងអត់ជិះេះដូឆុងមីអត់ដាក់ទឹកដៅអញ្ចឹង នៅពេលដែលខ្ញុំបានស្ដាប់យោបល់ដែលប្រកបទៅដោយអត្ថន័យជ្រាលជ្រៅខ្ញុំក៏ដឹងថាបោកថាមិនទេខ្ញុំក៏បោកទៅស៊ូអាអូនដែរឲ្យធ្លាប់លេងលៀមមត់សោះពេលដែលខ្ញុំស៊ូអាអូនមួយដែលគាត់ជាលើវណានានោះអាអូនហ្នឹងគាត់បានប្រាប់ខ្ញុំថាបងណាបងអាយកុំជឿគេកុំជឿពួកណាព្រោះគេមានឆុងមិនដាក់ទឹកដៅក៏យើងអាចធ្វើឲ្យរិចបានដែរបើសិនជាបងអាយមិនជឿខ្ញុំទេបងអាយតែងមីមកឲ្យហាយវាបោះចូលទៅក្នុងទឹកពីងត្រាំវាមិនយប់មួយថ្ងៃស្អែកឡើងពេលມັນរិចស្មមពេញពីងដូចអាច បាយរបស់អាប្អូនเลิฟវើណានានឹងគាត់និយាយចប់ខ្ញុំមានអារម្មណ៍ថាខ្ញុំនៅតែអត់យល់ខ្ញុំសួរពួកគាត់ហឿងលីមွန်ប៉ុន្តែពួកគាត់ចេញមកសិតតែណាឆុងមីដាក់ទឹកដៅដល់តទៅយកអាឆុងមីដាក់ទឹកដៅទៅសួរតវាតែចេញអីណាអាចដាក់ទឹក បាននិយាយទៅខួរក្បាលយើងវល់ដូចកាទេឡងអញ្ចឹងណាអានេះក៏ដោយសារតែខ្ញុំធ្វើវីដេអូអំពីហ្គេមដូចនេះឲ្យទើបខ្ញុំពេលដែលលេងហេរ៉ូណាមួយខ្ញុំតែងតែសើបសួរគេណាចង់ដឹងមើលដល់តែពេលខ្ញុំជួបអញ្ចឹងអញ្ចឹងខ្ញុំមានអារម្មណ៍ថាវល់បណ្ដោយមិនដឹងថាគិតអីដោយសារតែខ្ញុំមិនអស់ចិត្តខ្ញុំក៏ត្រឡប់ទៅសួរអ្នកដែលគាត់ចូលចិត្តលេងលីអាម៉ុនហ្នឹងឲ្យគាត់បកស្រាយចំងល់ដែរខ្ញុំបានឆ្ងល់ហ្នឹងខ្ញុំសួរគាត់ថាបង Lilliamord <saiden blessing> <Onion milk. saiden thanks> នឹងឆុង ]huh មីអាចតែក yeah, ៅវាតើតើទាំងនឹងគ្នាហ្មងពេលនោះគាត់ក៏តបមកកាន់ខ្ញុំវិញថាបងស្ដាប់ខ្ញុំសិនរឿងនោះវាបែបនេះជាធម្មតាស្គីទី3របស់ Liamord គឺมันមានសេះมันមានសេះជីអញ្ចឹង Mobile Legend គេបង្កើត Liamord មកគឺមានសេះជីអញ្ចឹងយើងមិនក៏មិនជីសេះទៅចាំបាច់ដើរធ្វើអីម្យ៉ាងពេលយើងជីសេះទៅយើងវាយគេឈឺតែបើយើងអត់មានសេះជីទេវាមានទូកអញ្ចឹងយើងជីទូកក៏បានដែរយេពេលដែលខ្ញុំស្ដាប់ចម្លើយគាត់មកខ្ញុំមានអារម្មណ៍ថាវ៉ាវ អ្នកនិយាយចម្លើយដែលខ្ញុំចង់បានពេលដែលខ្ញុំស្ដាប់ចម្លើយនេះចប់ខ្ញុំក៏អត់បកទៅសួរលើវណានាទៀតដែរព្រោះអីខ្ញុំយល់ហើយអត់មានរឿងអីទៅសួរគាត់ទៀតទេតែបើទៅសួរគាត់ទៀតនឹងតវ៉លហើយអញ្ចឹងសរុបសេចក្តីមកលីមွန်មកយើងមានសេះជីះហើយយើងជីះសេះទៅមិនបាច់ដើទៀតមួយវិញទៀតនៅពេលដែលយើងហៅសេះជីះយើងត្រូវតែមានការប្រុងប្រយ័ត្នប្រយ័ត្នហៅសេះមកស្រាប់តែអត់នៅកលលងសេះមានអីសេះហូតចោលបាត់អីងាប់បានព្រោះអីហេតុការដែលលីមွန်ហៅសេះជីះហើយសេះហូតចោលនឹងវាមានច្រើនករណី ឥឡូវយើងឈប់និយាយពីលីអាម៉តយើងមកមើលចំលោះរវាងពាក្យសម្តីនៅក្នុងវគ្គ Classic ចូលហ្គេមហៀងក្តៅគូតបន្តិចឈូក៏បានបោះសម្តីមកថាកាក់ Hyperman អានេះក៏ចង់ឌឺដងថាកាក់ Hyper ហហើយ Agus នោះក៏បាននិយាយថាតោះឈូបាទខ្ញុំវិញខ្ញុំអត់ចូលតែគេចង់និយាយអីហើយខ្ញុំក៏មិនខ្វល់ទេព្រោះគេអត់ជេរខ្ញុំផងបើទោះជាគេជេរក៏យើងមិនដឹងធ្វើអីគេដែរបើយើងលេងកាក់មែនមួយសន្ទុះក្រោយមកក៏មានប្រយោគប្រហែលគ្នាលើកឡើងថា ໃດແມ່ເຫງໃຫ້ຍົກມັນແລະວល់ປານຈົ່ມພວກນັ້ນກິເທື້ອຍແຄນໍໃຫ້ມັນຊໂຕກໍອະເພຫາໄລນູກໍກະບານຊາອິຫ້າໆໆຈົ່ມອະເພນີ້ສົງໄສສໍສໍນ້ອຍໄປຍຸກມື້ເດົາບານມາຊໂຕອະເພອອາກັສນູກໍບານໄຈຖາບານອັ່ນແລກຊໍອາຈີອັມອໍຈົ່ມປີໜ້າກະຈີອັມອໍຊມູລອຍແມຊມູສັດຈີອັມອໍຫຼັງເອມໍຊມູມັນຕອນບານອັຍພົງກໍກະດັກສະໄດມາຕຽດຖາປຸອາຊົງກິດ โอ้อត់បាននេះបងខ្ញុំគាត់កំពុងតែខឹងទៅទឹកសិចតែពេលហិងយើងកំអាមាត់កយងតែហ៊ានលูกមាត់លើដោយអាចសង្គិសមកជាមួយឡរាន់តែខ្ញុំអត្ថាធិប្បាយទាន់ចប់ផងមានអីលឺសំឡេងមួយបានដឹងលើឡើងថា ជាចុងក្រោយខ្ញុំសូមណែនាំเพจសម្រាប់រឿងមួយដែលខ្ញុំបានបង្កើតវាហើយអ្នកនរគ្នាគ្រាន់តែចូលទៅប៊ូតុង Search ក្នុង Facebook ហើយវាយតាមខ្ញុំមកនឹងឃើញเพจមួយហ្នឹងហើយមើលឈ្មោះដូចឆេញដល់ហើយឈ្មោះបានធ្វើការសម្រាប់រឿងពីររឿងហើយខ្ញុំបាន Upload ចូលទៅក្នុងเพจមួយហ្នឹងហើយកុំភ្លេចចូលទៅជួយ Follow ម្នាក់មួយផងអយ៉ាងមួយទៀតបើសិនជាអ្នកនរគ្នាកំពុងតែមើលវីដេអូខ្ញុំនៅក្នុង TikTok អីអ្នកនរគ្នាចុចចូលមកកាន់ Profile ខ្ញុំមកហើយនឹងឃើញខ្ញុំដាក់ Link នៅខាងក្រោមហ្នឹងហើយហើយនៅពេលដែលអ្នកនរគ្នាចុចចូលមកកាន់ Link ហ្នឹងហើយវានឹងនាំអ្នកនរ អ្នកចុងក្រោយខ្ញុំសូមអរគុណសម្រាប់ការគាំទ្ររបស់អ្នកទាំងអស់គ្នាបាយបាយ